សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily រដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2018បានបើកផ្លូវឲ្យស្ថាប័នសារព័ត៌មានឯករាជ្យមួយចំនួនបើកការិយាល័យដំណើរការផ្សាយព័ត៌មានរបស់ខ្លួននិងបើកឲ្យអ្នកនយោបាយបកប្រឆាំងមានសិទ្ធិធ្វើនយោបាយឡើងវិញសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចុះផ្សាយកាលពីថ្ងៃទី3ខែធ្នូថារដ្ឋសភាកំពុងតែពិភាក្សាលើបទបញ្ញត្តិច្បាប់ផ្សេងៗដើម្បីអនុញ្ញាតឲ្យបុគ្គលដែលជាប់បម្រាមនយោបាយអាចចាប់ផ្ដើមធ្វើនយោបាយឡើងវិញក្នុងបុព្វហេតុបើកចំហនយោបាយនិងបន្ធូរបន្ថយការរឹតបន្តឹងលើប្រព័ន្ធផ្សព្វផ្សាយនិងសេរីភាពសង្គមស៊ីវិលសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជាធ្វើឡើងក្រោយពីសន្និបាតរបស់ក្រុមអ្នកគាំទ្រលោកសំរងស៊ីទៅបញ្ចប់កិច្ចប្រជុំរបស់ខ្លួនក្នុងទីក្រុងអាឡាន់តានៃរដ្ឋចចាកាលពីថ្ងៃទី2ខែធ្នូដែលបានសម្រេចតែងតាំងលោកសំរងស៊ីជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិនៅបរទេសឬហៅកាត់ថា CNRP Overseas ខណៈលោកកឹមសុខាកំពុងជាប់ឃុំឃាំងនៅឡើយលោកសំរងស៊ីអះអាងថាលោកកឹមសុខានឹងក្លាយជាប្រធានគណៈបក្សសង្គ្រោះជាតិនៅពេលណាលោកមានសេរីភាពឡើងវិញទោះជាយ៉ាងណាក៏ដោយមេធាវីរបស់លោកកឹមសុខាគឺលោកច័ន្ទចេនអះអាងថាកូនក្តីរបស់លោកមិនគាំទ្រសន្និសីទពិភពលោករបស់ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលនិយមលោកសំរងស៊ីកាលពីដើមខែធ្នូនោះឡើយប៉ុន្តែលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាមនុស្សជំនិតរបស់លោកសំរងស៊ីអះអាងថាការជំទាស់របស់មេធាវីលោកកឹមសុខាមិនអាចយកជាការបានខណៈលោកកឹមសុខាស្ថិតក្នុងការឃុំឃាំងនៅឡើយផ្ទុយពីការលើកឡើងរបស់លោកអេងឆៃអៀងនេះលោកកឹមសុខាបានសរសេរនៅលើ Facebook របស់លោកអមដោយរូបភាពមួយសន្លឹកអង្គុយពិភាក្សាគ្នាជាមួយលោកមេធាវី3រូបនៅផ្ទះរបស់លោកថាលោកមានសិទ្ធឲ្យមេធាវីរបស់លោកនាំពាក្យនិងបង្ហាញពីឆន្ទៈរបស់លោកដែលជាកូនក្តីផ្លូវការស្របតាមបញ្ញត្តិច្បាប់ក្រុមអ្នកខ្លោមើលនិយាយថាប្រសិនបើមេដឹកនាំគណៈបក្សសង្គ្រោះជាតិមិនព្រមចុះសម្រុងនឹងឯកភាពផ្ទៃក្នុងជាធ្លុងមួយដ៏រឹងមាំទេគណៈបកប្រឆាំងមួយនេះនឹងនៅតែធ្វើនយោបាយកំដរអំណាចរបស់លោកហ៊ុនសែនហើយនៅតែដឹកនាំតាមបែបចាញ់ដដែល